លោកអាចបញ្យល់បានទេផលិតផលធម្មជាតិហើយនិងផលិតផលសរីរាង្គវាខុសគ្នាយ៉ាងដូចម្ដេចជាទៅនៅខ្មែរយើងភាគច្រើនយើងច្រើនប្រើពាក្យធម្មជាតិធម្មជាតិណាភាសាដែលគេប្រើផ្លូវការលើពាណិជ្ជកម្មហើយនៅតាមផ្លូវច្បាប់គេច្រើនប្រើជាសរីរាង្គអានោះទី1ទី2ធម្មជាតិនោះវាអាចន័យថាឧទាហរណ៍ថាយើងបន្លែសាច់អីចឹងបន្លែផ្លែឈើហ្នឹងចង់ចង់វាដាំដុះវាជាធម្មជាតិអីវាខុសពីសព្វនិមិត្តណាបាទអានោះន័យទី1ទី2ទី2កាលណាយើងនិយាយពីសរីរាង្គគេច្រើននិយាយពីស្តង់ដាស្តង់ដានឹងគេជាពិសេសគេផ្ដោតទៅលើ3ចំណុចទី1សារធាតុអីខ្លះដែលប្រើឬមិនឲ្យប្រើទី2វាតកតងពេលវេលាបំលែងដីណាដែលខ្ញុំមិនបញ្ជាក់មិនវាអាចត្រូវការមួយឆ្នាំ2ឆ្នាំ3ឆ្នាំអីចឹងហើយទី3តកតងនឹងអបឋានជុំវិញមានថាតើយើងមានការពៀកំឲ្យមានការឆ្លងមកពីខាងក្រៅតាមរយៈទឹកអីខ្យល់អីចឹងណាដែលឡាយជំនាញបាទគីមីបាទទីហោថាយើងកសិករម្នាក់គាត់ដាំបន្លែគាត់ថារបស់គាត់ធម្មជាតិហើយគាត់ថាគាត់ប្រើជីអាចគោថាជីធម្មជាតិដែរប៉ុន្តែគោគាត់ទៅស៊ីស្មៅដែលគេបាញ់ថ្នាំអាហ្នឹងវាបើយើងនិយាយស្តង់ដារសរីរាង្គមិនសរីរាង្គទេហើយគាត់យកទឹកអីពីបន្លែមួយហូរកាត់ដែលមានជីគីមីមានហូរពីលើមកអាហ្នឹងក៏វាមិនមែនជាសរីរាង្គដែរហ្នឹងយើងវាតកតងស្តង់ដារណាអញ្ចឹងស្តង់ដារសរីរាង្គបានន័យថាតឹងរឹងមែនទែនបាទអញ្ចឹងតឹងរឹងហើយប៉ុន្តែស៊ីសងទៅលើក្រមទីហោថាលើយើងនៅខាងកម្ពុជាយើងមានស្តង់ដារសរីរាង្គសេដាអញ្ចឹងយើងមានស្តង់ដាររបស់យើងអញ្ចឹងណា1 2 3 4អញ្ចឹងកំណត់របស់អីខ្លះត្រូវប្រើមិនប្រើរយៈពេលយ៉ាងតិចខត់មួយឆ្នាំត្រូវបំលែងអញ្ចឹងណាស្តង់ដារសរីរាង្គទីហោរបស់អាស៊ានស្តង់ដារសរីរាង្គរបស់អឺរ៉ុបរបស់អាមេរិកអញ្ចឹងມັນគឺមានស្តង់ដារអញ្ចឹងມັນនៅលើស្តង់ដារមួយគេដាក់ឈ្មោះថាយើងប្រើស្តង់ដារអីអញ្ចឹងអ្នកដែលបរិភពត្រូវពិនិត្យថាអ្នកដែលគេអះអាងថាផលិតផលគេធម្មជាតិឬសរីរាង្គគេប្រើស្តង់ដារអីឲ្យគេបញ្ជាក់ឲ្យច្បាស់ហើយយើងសុំមើលថាស្តង់ដារគេយ៉ាងម៉េចអញ្ចឹងគឺជារឿងមួយសំខាន់ដែលខ្ញុំគិតថានៅស្រុកខ្មែរយើងទីមួយយើងរៀបចំឲ្យមានស្តង់ដារជាតិមួយទៅហើយពីណាដែលគេអនុលោមតាមស្តង់ដារជាតិគេអាចដាក់ផ្លាកថាសរីរាង្គកម្ពុជាឧទាហរណ៍អញ្ចឹងណាហើយអ្នកផ្សេងទៀតគេមានស្តង់ដាររបស់គេបើគេអត់ចង់ប្រើស្តង់ដារជាតិក៏មិនអីដែរប៉ុន្តែគេបញ្ជាក់ច្បាស់ប្រើស្តង់ដារអីហើយទីបំផុតអំណាចទៅលើអ្នកបរិភពឯងគាត់សម្រេចចិត្តគាត់ប្រើរបស់ពីណាបាទសូមអរគុណលោកយ៉ាងសង្គមាជាអ្នកកម្មការបាទសូមអរគុណហើយបាទ